សួស្តីបងប្អូនទាំងអស់គ្នាឥឡូវនេះខ្ញុំកំពុងតែស្ថិតនៅរមណីយដ្ឋានភ្នំបាយ៉ង់កោដែលមិនត្រឹមតែជារមណីយដ្ឋានធម្មជាតិដ៏ស្រស់ត្រកាលនៅខេត្តតាកែវប៉ុណ្ណោះទេប៉ុន្តែជាទីតាំងប្រវត្តិសាស្ត្រដ៏វិសេសវិសាលមួយស្ថិតនៅក្នុងភូមិពោរោងឃុំព្រះបាទជាន់ជុំស្រុកគិរីវង្សខេត្តតាកែវភ្នំនេះគឺជាកន្លែងតម្កល់ទុកនៅស្ថាបត្យកម្មប្រាសាទបុរាណដែលឆ្លុះបញ្ចាំងពីភាពរុងរឿងនៃអរិយធម៌ខ្មែរនាសម័យបុរេអង្គរដើម្បីទៅដល់ខាងដែលមើលឃើញទិដ្ឋភាពវាលស្រែដាច់កន្ទុយភ្នែកនិងជួបភ្នំដទៃទៀតនៅក្នុងស្រុកគិរីវង្សយើងត្រូវឡើងតាមកាំជណ្ដើរបុរាណដែលមានដើមឈើអមសងខាងផ្លូវដែលផ្ដល់ម្លប់និងខ្យល់អាកាសបរិសុទ្ធហើយអ្វីដែលធ្វើឲ្យភ្នំបាយ៉ង់កោមានភាពលេចធ្លោគឺសំណង់ប្រាសាទដែលធ្វើអំពីឥដ្ឋថ្មបាយក្រៀមនិងថ្មភក់ទោះបីជាមានការខូចខាតខ្លះដោយសារកត្តាអាយុកាលនិងធម្មជាតិប៉ុន្តែក្បូរក្បាច់រចនានៅលើផ្តែរនិងស៊ុមទ្វារនៅតែបង្ហាញពីភាពផ្ចិតផ្ចង់និងសិល្បៈនៃការឆ្លាក់ដ៏ប៉ិនប្រសប់របស់បុព្វបុរសខ្មែរថ្ងៃនេះគឺយើងមានវាគ្មិនកិត្តិយសរបស់យើងចូលរួមគឺលោកគ្រូលឹមវ៉ាន់ច័ន្ទដែរដែលគាត់មានចំណេះជំនាញផ្នែកបុរាណវិទ្យាហ្នឹងគឺគាត់មកជួយបកស្រាយប្រាប់យើងប៉ុន្តែនៅពេលដែលមកដល់ជើងភ្នំភ្លាមគឺមានបងម៉ូតូឌុបយ៉ាងច្រើនដែលគាត់នៅចាំបម្រើសេវាកម្មម៉ូតូឌុបសម្រាប់ជូនភ្ញៀវទេសចរឡើងចុះចឹងយើងអាចដើរក៏បានដែរបើសិនជានរណាគេខ្លាំងចង់ដើរទៅប៉ុន្តែសម្រាប់ខ្ញុំថ្ងៃនេះខ្ញុំជ្រើសរើសយកសេវាកម្មម៉ូតូឌុបដើម្បីឡើងទៅទស្សនាប្រាសាទខាងលើអូទេសភាពជាក់ស្រួលល្អនេះបាទបងប្អូនទាំងអស់គ្នាឥឡូវយើងឡើងមកដល់លើភ្នំបាយ៉ង់កោហើយឃើញមានកន្លែងលក់ត្បូងពិសេសមែនទែនអញ្ចឹងចូលទៅជួបគាត់តិចថាគាត់មានលក់ត្បូងអីគេខ្លះសួរមីងចាវាសួរលក់ត្បូងអីគេខ្លះមីងមានត្បូងតូប៉ាស់ត្បូងចលិនមានថ្មកមួនអូសុំមើលតិចមកមីងនេះអត់តាន់កែច្នៃនេះអត់តាន់ឆ្នៃទេអត់តាន់កែច្នៃត្បូងនេះរោមកពីណារោនៅហ្នឹងអូនតែយើងចាប៉ុនចិត្តប្រាសាទទៅអូនទៅឆ្ងាយពីប្រាសាទតាមអូឆ្ងាយអញ្ចឹងគេរែងចាជីករែងអូនេះបងប្អូនទាំងអស់គ្នានេះឃើញតែគេរែងត្បូងនេះរែងមកនេះគឺបានលទ្ធផលត្បូងអញ្ចឹងឯងប៉ុន្តែខ្ញុំមើលវីដេអូពិបាកអត់ងាយស្រួលរែងពិបាកមកអញ្ចឹងមីងមានប្រភេទអីគេទៀតខ្ញុំសុំមើលតិចបានទេនេះថ្មកមួននេះថ្មកមួននេះមីងតម្លៃប៉ុន្មានដែរមីងហ្នឹងមកក្រប25,000អូស្អាតដល់បងប្អូនបើសិនជាមកកុំភ្លេចនេះចលិនមកក្រប50,000ជីលិនចានេះជីលិនចានេះបើតូប៉ាស់អីលក់អស់បងជីលិនបន្ទាប់ពីទស្សនាកន្លែងលក់ត្បូងហើយយើងបន្តដំណើរឡើងទៅលើភ្នំតែម្ដងដោយឡើងទៅកាំជណ្ដើរបុរាណតាមពុតថ្មហ្នឹងគេរៀបដល់ក្រោមតែចឹងចាប៉ាន់ក៏សម្អាតទៅមិនឃើញចាហ្នឹងហើយត្រូវហើយព្រោះអីផ្លូវហ្នឹងផ្លូវបុរាណព្រោះអីចាស់ពីដើមដើរផ្លូវហ្នឹងដើរផ្លូវហ្នឹងហើយមានឈ្មោះអត់ទេគេហៅថាផ្លូវបុរាណហ្នឹងតែផ្លូវបុរាណហ្នឹងឈ្មោះផ្លូវបុរាណតាំងពីដើមមកអូខេចឹងថ្មបាយក្រៀមក៏យើងឃើញមាននេះចឹងប៉ុន្តែនៅចិត្តហ្នឹងគឺតាមគាត់គឺប្រហែលជា7-8គីឡូពីហ្នឹងគឺមានកន្លែងគេយកថ្មបាយក្រៀមបាទក្នុងពេលបច្ចុប្បន្នហ្នឹងណាបាទប៉ុន្តែពីអតីតកាលយើងមិនដឹងថាមានយកនៅតាណាក៏ប្រហែលជាយកម្ដុំនឹងដែរណាតោះយើងគេអូកាំចដានេះដូចល្អិតដល់ហ្នឹងអត់បកទូឃើញគេខ្លះបងឡើងដល់លើហ៎ឃើញប្រាសាទឃើញថ្មតាយើងថ្មស្អាតបាទចិត្តដល់មែនទេហើយយើងមើលឃើញប្រាសាទលំហើយនៅខាងក្រោយនោះពោលថាភ្នំបាយ៉ង់កោហ្នឹងដាច់ដែលកសាងប្រាសាទបាយ៉ង់កោហ្នឹងគាត់កាលចឹងបានថាវែងឆ្ងាយណាគាត់កាលពីប្រពន្ធប្រម៉ែសក់កអូបនឹងឆ្លងតលេទៅក៏បានកូនហ្នឹងហើយលោកក៏បំពេញកូនហ្នឹងឲ្យរៀនឲ្យសូត្រមន្តវិជ្ជាការបល័យអី
ở chết đằng chẳng tao đã hay thầm đại anh cái chập vô tàu bị tê xì một thà vô này con đấy đó là ơi cái chập vô tàu nóng bay đà nó có ở cồn tàu nè đó ở cồn tàu khơi mai át vô mai cái bốn có mọc đạp trắng đấy à bò khu hỏi đó hết bay đà giống cô admin khăn rồi ba lấy đó lục lọp màu vinh và pon prap tu to prap chân tấu lục máu câu và cái xây nó không máu chẳng tập anh nắng mà rừng clay nó có nè tập anh năng rừng clay lục cầu đâu nè lục cầu ở về che cam pì đi hay bạn này thấy cũng thà rồi luôn lục ở chi đó là ông sạc năng bầm buôn sạc năng mà rồi cao sấp bầm buôn luôn đấy còn anh nấu cam pì đi cả nó chẳng mà thà lúc ta rồi điệp tấu bàn năng bàn nó sập cái bài lấy dân đào mà đo hàng lơ ấy giờ mình ấy sẽ đặt xa lục ta đây quạt nơi mưa ca khó trời nơi xa bây giờ cầu ní cứ quạt bàn bọ sài sẵn khẹt bài clay thà mua phnom mà dòng cao đôi cò xa bây giờ cầu nó cứ sẽ đặt bây giờ cứ lục cao sọ luôn này này tới bàn mua bây giờ cầu đòi đôi lục ta riệp rọm mình chẳng á lấy dân lăng mà đo hàng lơ này ô sạch á nơi lớp phnom mà nó hay mờ cam chỉ đa lăng phnom là sát bên trên thằng lại cream sốt mỏng cho mưa lăng ta đo hàng lơ và sát cứ dương nâng chùm riệp xua bẹ bò nâng bọt bờ sát này có cả tăng bị pê na mau hay có sang đòi đặt on na chân dương nâng chùm riệp sầm nua từ lục cừu chăn này có chui bỏ sài tập dương phòng đài sát níยังเคยมีอัดนะขังบกนี่มอใบเกรียมปีนั้นคือเซ็งเนี่ยปะตอเนี่ยนะประสาทแต่ก่อสร้างปีอัดนั่นคือทัดในขนมรัชนาบอสโบไปกบเป็นในท่าผมเนี่ยทำน้องในสมัยสโบไปกบคือมาดอลนี่นะตามเพลย์นะอย่างดังไอมาเพลย์ตักหรือมาไอเช่นตักมีสำนักในเรื่องนั้นน้องสมัยสโบไปกบให้มีศิลาจะรักชราในที่นี้ก่อนทามีโตมีไออย่างเต้มีแปะปอนเหมือนลูกกูบานซัวลูกกูเตนได้คือมีศิลาจะรักสมัยเจมันที่มวยมีทาสมัยเชนลาได้ให้ไอกษาข้ากับบ้านจะเอาปีศิลาจะรักสมัยอันตราวรมันสมัยโกกล่าวเลยเจมันที่ปีสมัยจะมวยนังประสาทบกงนั่นนะยังมีศิลาจะรักบอกว่าบาดอันตราวมันมีศิลาจะรักเซมิติคือให้ทาทนระบาดทนระประมาณศตวรรษที่10 ปีนั่นคือมีการก่อสร้างประสาทนี้มีเปียปอนหนึ่งพุทธศาสนามหาเยียนหรือศาสนาปตอมาได้จังยังเคยทาเอาไว้ได้สวยจับอารมณ์ยังหาที่มวยในพนมวิญญาณเก้าคือมีประสาทชรามีเหตุราชนาสมพรจีสระแตกได้เรียบจิตมอใบเกรียมให้ขนมศิลาจะรักนั่งกับบ้านในเยอมปีศิวะโบราซีแวะโบราณมีเนี่ยตีกรองบอกแปรซีแวะอ๋อตีกรองมวยได้หรือเปล่าจังนี่เชียงอาเชียดบอลหนึ่งได้มีตัวประสาทไอ้เชียงให้ก็มีศิลาจะรักมวยในเยแปะปอนนังเปียกัมพูชาได้ชั่วโมงกัมพูชานะนั่นไงนั่นจังยังทลบลือมีศิลาจะรักในเยอมปีในประสาทบัดไซจำกรองเยปีไอไซกัมพูนะศิลาจะรักมวยกับบ้านเยอมปีพระวิษณุฮารีกัมพูเชนระในนี้ก็มีศิลาจะรักปันชมบานอ่านศิลาจากนั้นปันก่อนยืมเบอร์ในขนมไอกษาแต่คือเมียนใหญ่ลูกครูส่งปัจเจกลูกครูที่ปีทากัมพูชามั้งเวียดคลายมาเจียปีประเทศกัมพูชียังสับทั้งไงลูกธรรมดาเวียเมียนปีแดนในขนมศิลาจะรักในเยอมปีกัมพูชีหรือกัมพูชานั่นคือเวียมันชราเนี่ยปันตายเวียอาจเมียนในเปียปวนมวยปิชีชนกัมพูชีประเทศกัมพูชีเช่นนั้นปันนั้นในขนมนี้คือศิลาจะรักขนมเรียอันระวมันมีในทางในศตวรรษที่ผมบุญนะกอดบันเยี่ยงต่างนั้นจังมีในทางแปรมหักสัตว์นั้นยืมดังแต่กอดเจียงม้าหรือกอดอันตรายมันกิจละตามยะเปรียมบักกูไอเด็กกอดครบโบเชียในที่นั้นนะปันท้ายขนมศิลาจะรักบักกอดนั่นคือในเยอมปีชีวะโบราณให้นังเทปมาให้กัมพูชีจังมีในทางแปรโซนี่ก็อาจ
dạng mấy trong gồm ba đấy phổ sẽ là chỉ là khi ở bàn án rồi xa ăn tập bọt đang việc sẵn khép việc nâng rô bỏ mình nâng thém hãy đôi chịp nôm đa đôi ấy những người dân khơi mình Hà Ri Campuchia ra nè họ nơi bạn xây chạm khóng còn gì ông pi ấy xây Campuchia những viết bẹp bọn để nâng bọt này và tệ mai rồi ấy dạng mấy nâng dương cả sắc xa kia nâng priếp thiết để tạm sẽ là chỉ là cái xây đôi việc mai vì ấy chẳng có miền được không sẽ là chỉ là đây đôi mai miền được không sẽ là chỉ là bọt bát sạtปฏิชมาหรือไอ้เช่นมีนเปียเซนเตียดแต่ยังกระถางบัดซันเกษตรศาสตร์แต่เลือเปียนั่นคือมีนปอมมีนลมอัดเจนนั่งเตียดนะในก่อนในที่ปอมมีนคล้ายปีดำบอลนั่นยังเคยท่าวัดมีนในประสาทระเวียงสัตวตีเปิลประตอมาสัตวตีดับปีหรือบ้านประตอมาปัจจุบันนั่นคือจีเรื่องน่าสำคัญในการกระบวนการต่อเนี่ยให้มันยังมันปอมมีนปีตาจาในของก่อนยังอัมพีศิลาจะรักมันโยเตตีแบบทอหรือแต่สามตีเชียดไอ้ต่างนั้นยังกึศท่าตรงเนี้ยตำนองปีเปรมวยแต่เปรมวยในบางหาปีประวัติศาสตร์นั่งสาระสำคัญในดำบอลนึงให้ปัจจุบันยังเคยท่าจงเป็นพนมใบยางขาวนี่ชอบนั้นตีรวมสกมวยกับhaiท่ากิริวงบ่าสกกิริวงรีวงเกษงอบัตตะมันจังซ้อจังมีในทางอาจมีในทางพนุ่มได้เรียปอดจุ่มวิ่งจะสำหรับบองไซได้เชื่อมาจากสระวิ่งปีกิริวงโงบัตตะนั่งบ้านในทำบัดได้สำหรับบองโยทำบัดได้อันนั้นบ้านในทายังวงในทาจุ่มวิ่งจังเป็นเมียนพนุ่มจังเลยดับวงจังนะอ๋อจังมันเมนรีจวงเท่โดยครูมีภาษายังกอดวัชระวงได้วันนี้เธอพนมชมวิญยังไงต่อยืนทำเมื่อแข่งขนมนะบ้านคือใกล้ปีติดตะเพียบดอกสระสะอาดในเลือบพนมบยังเก่านี้ขยมบันสวายยลอัมพีราชนาสมพรเอาวิสัยวิสาลในดำบอลนิพองได้ให้กับมันดังอัมพีประวัติในการก่อสร้างปราสาทนิหลังได้วิมินตำแหน่งตำนงขณีจิมวยแต่หนึ่งปราสาทสมบูรณ์ไปกุกตามระยะสำนักสถาปัตยกรรมในปราสาทนี้ก็บังคับปีการวิวัฒน์ในปัจจัยเกษตรสำนักหนึ่งการเรียบจำภายในการสถาปัตยกรรมดอกเฉลี่ยไว้ระบบแบบบรอกขมายอาจบรรจุขณีในปัจจัยเกษตรสำนักอย่างปั้นประสอบแบบนี้บรรทบหมกตีดยังหนึ่งเตะกันไหลมวยตีดได้บ้องเนี่ยสกให้ทัดทมอใบดมให้กันไหลนิพองได้ยังอันเมื่อเคยปราสาทเซนตีดจะมุ่งหนึ่งเตะสเปียบดอกสระสะอาดพองได้ในข้างกลางคือกรีนได้มาดองจุ่มวิ่งสตับพนมจังมันคือhaiสระกิริวงคือวงนั่นคือพนมวงจุ่มวิ่งยังไงก็สะอาดให้ในทมอใบดมนุ๊กเนสระพุ่มนั่นแต่มีจุ่มเนื้อระหดมักดอสอบไงขนมก้าบวงทรงสมเสกได้ศพลูกครูแต่สภาพสะอาดได้หรือสะอาดตาเนี่ยสะอาดมันมีจุ่มกาลมวยทมอใบดมหรือบองไซกับหายนะไอ้ชั่วโมงอะไรนั่นคือทมอใบดมยมช่างถ้าทมอนั่นได้ปะดมนั่นเลยทมอได้มีแหลกหน้าชีจมเรียลมันได้ไม่กอดแหละนั่นมาเป็นเวททั้งคนนั่งอ๋อทั้งคนขังเลือสกัดขังกล่าวเดี๋ยวจีทอมันได้ทมอนี่เวียกายมาเวียเหม็นมาทำมันดมหรือไอ้เต้เวียกายในขังกล่าวมาเวียดูจะใส่เชียมจังในเป็นเดมาเวียกระดาเวียไอ้ช่างในขังของพออาบามตุเตจังวิจารณ์โดยยังรื้อเชยคลาขมิ้นกับเมายังแต่คลาวิตรูดขณียังเตยปันในเป็นแต่วิรุณลายเมาทอมดาได้เป็นเมียนกาปลายปลัวเพื่อสกัดถูดขณีหลายคลากับบะสกัดขณียังเตยได้กระตรบานโฮจราริซาตักเพลียงไงยังเคยหนอกขันนกเมียนใบนี่เมียนแต่ไปเวียกได้เวียกับใบเตยให้ไปจุ่มชนมาเพื่อสกัดจอบจังเตยนะดังไงจังเวียอัดช่วยปันแมนอัดละโฮเต้ช่วงข้าวแบบใบยูเต้เลี้ยงโฮครั้งก็วิอาเตยได้ปันควันท่ามาแยะไปยังในไอ้นั่งวิอัดตอนเตะจังบานแบบมีน่ะไอ้ทมอหรือลมหรือก็ได้จะมีเบียลมไอ้แบบมีปลาตะพูนั่งได้มันอัดเตะปันได้ใส่ไอ้ไปจุ่มถึงก้นนั่งไงปันได้ไปเดี๋ยววิสกัดจอบช่างวิอัดใบอัดไหลเอาเข้าไปจุ่มตรงก้นนี่แบบนี้ใบดิยังครอบเคยเนี่ยเลิกพุ่งตะใบเนี่ยเชิงถึงหมอตู้อยู่สับจนในตู้เนี่ยปัญหาอาจจะลงอาจไงนามวยเป็นมันไงอย่างนั้น
ឃើញថាផ្នែកខាងនោះយើងឃើញថាថ្មមានលក្ខណៈល្អប្រសើរស្អាតហើយសម្រាប់ទស្សនីយភាពគួរមកមើលវាប្លែកដែរណាបាទលោកគ្រូហ្នឹងហើយភ្នំខ្លះយើងឃើញមានហើយភ្នំខ្លះក៏អត់ឃើញមានទេហើយម្យ៉ាងវិញទៀតលោកគ្រូខ្ញុំតែងតែសង្កេតឃើញថាប្រជាជនយើងគាត់តែងតែមានជំនឿគោរពទៅលើឧទាហរណ៍ថ្មឲ្យដូចនៅភ្នំត្បែងអញ្ចឹងមានថ្ម3ដុំនៅកន្លែងជាទីសក្ការៈរបស់ពួកគាត់តែងគោរពលោកគ្រូអាចបកស្រាយបន្តិចបានទេក៏ដូចជាតើលោកគ្រូយល់យ៉ាងណាដែរចំពោះការគោរពយើងធ្លាប់ឮពាក្យហ្នឹងសម្រាប់អ្នកស្រុកគាត់ជឿថាម៉េចប៉ុន្តែភាគច្រើនអ្នកខ្លះគាត់ថាអូពុទ្ធធម៌ប្រសង់មិត្តរូបឬក៏ពាក់ព័ន្ធនឹងព្រហ្មញ្ញសាសនាណាប៉ុន្តែនៅនេះគឺយើងឃើញមានថ្ម3ដុំធំធំ3ដែរទូទៅគេអត់រាប់ទេហើយនៅលើភ្នំត្បែងនោះក៏មានដែរហើយមិនមែនត្រឹមតែនៅលើភ្នំត្បែងនោះមិនមែនត្រឹមមានតែថ្មទេមានទាំងអក្សរបុរាណហើយនឹងចម្លាក់នៅខាងក្រោមទៀតរហូតដល់អក្សរហ្នឹងតាំងពីឆ្នាំ900ជាងអីមែនប៉ុន្តែខ្ញុំជឿថាអ្នកស្រុកគាត់មានជំនឿរបស់គាត់ផ្ទាល់អញ្ចឹងទាល់តែយើងទៅសាកសួរពួកគាត់ហ្នឹងហើយបានយើងអាចដឹងថាតើថ្ម3ដុំពួកគាត់នៅនេះហ្នឹងគាត់មាននិមិត្តយ៉ាងម៉េចអ្នកនៅក្នុងផ្លូវធម៌ឬអីហ្នឹងណាប៉ុន្តែសួរថាឲ្យវាច្បាស់អានេះគឺទៅតាមការជឿណាដូចអ្នកខ្លះដូចយើងឃើញនៅលើភ្នំត្បែងយើងមិនដឹងថាជានិមិត្តរូបអីប៉ុន្តែយើងឃើញមានសិលាចារឹកយើងមានជំនឿផ្នែកព្រហ្មញ្ញសាសនាតើអាចពាក់ព័ន្ធទេព3អង្គធំហ្នឹងឬមួយយ៉ាងម៉េចណាហើយនៅក្នុងរូងភ្នំដូចជាមានរូងប្រច័នអញ្ចឹងគឺមានឆ្លាក់ដូចជាប្រច័នប៉ុន្តែមានខ្ញុំមើលឃើញមានជាព្រះឥសូរមានជាអីយ៉ាងតើភ្នំនេះគេជឿយ៉ាងម៉េចណាហ្នឹងហើយចាំមើលសួរបងស្រីគាត់ដឹងបាទគ្រូបាទដូចថាគេមកអញ្ចឹងគេមានដូចថាជាពាក់គេឬមួយក៏មានជំងឺអញ្ចឹងណាតែពេលគេបានថាឲ្យជេទៅគេមកដាក់តង្វាយថ្វាយទៅអញ្ចឹងចាហ្នឹងគេជឿទៅលើហ្នឹងអូអញ្ចឹងអ្នកស្រុកឯភូមិអញ្ចឹងតែងតែមកបន់ស្រន់សុំសេចក្តីសុខសនុកសុខសប្បាយអញ្ចឹងដែរចាបាទទៅកង្វល់អីគេមកហ្នឹងទៅចុះសម្រាប់បងជឿថាម៉េចដែរស័ក្តិសិទ្ធិមិនខ្លះខ្ញុំជឿថាស័ក្តិសិទ្ធិដូចថាខ្ញុំមកអីចុះខ្ញុំបន់បានហ្នឹងខ្ញុំក៏សើមកដាក់ថ្វាយផ្លែឈើដែរអញ្ចឹងនៅពេលដែលមានបញ្ហាបងមកបន់នៅនេះឯងចាហើយទៅមកអញ្ចឹងទេសភាពស្អាតអញ្ចឹងទៅចង់អង្គុយលេងយូរអញ្ចឹងទៅហើយមកពីនោះយើងទៅវិញទៅលីនោះប្រាសាទបកោបាទលោកគ្រូអូនោះឡំហ្នឹងឯងលោកគ្រូនោះឃើញថ្មប្រហែលជាមានរូបគោឬអីតើវាអាចមានទំនាក់ទំនងគ្នាអត់ព្រោះយើងឃើញថានៅលើហ្នឹងប្រហែលជាតម្កល់ព្រះឥសូរឬអីចឹងណាបាទព្រោះនៅក្នុងសិលាចារឹកនិយាយអំពីសិវៈបុរៈអូអញ្ចឹងប្រាសាទបកោអាចមិនដែរមែនទេប្រាសាទបកោវាគួរតែមានរូបគោមែនហ្នឹងគ្រូគោជាយានជំនិះរបស់ព្រះឥសូរអញ្ចឹងប្រាសាទហ្នឹងវាអាចមានទំនាក់ទំនងគ្នាណាប៉ុន្តែចាំមើលយើងទៅមើលមើលបងប្រាសាទបកោហ្នឹងគឺមានរូបគោឯនៅក្នុងហ្នឹងមានអូមានរូបគោហ៎បងរូបគោទុកនៅកន្លែងណានៅក្នុងប្រាសាទហ្នឹងនៅក្នុងប្រាសាទហ្មងអូចង់ឃើញមែនទេនេះតបពីបានទស្សនាកន្លែងថ្ម3ដុំហើយក៏ដូចជាបានដឹងពីបងស្រីដែលគាត់ប្រាប់ថាអ្នកស្រុកនៅតំបន់នេះនៅតែគោរពបួងសួងសុំសេចក្តីសុខតាមប្រពៃណីតាំងពីយូរលង់រហូតមកដល់សប្តាហ៍ថ្ងៃនេះហើយឥឡូវនេះយើងបន្តដំណើរទៅកាន់ប្រាសាទព្រះគោវិញម្ដងចង់ដឹងថាតើប្រាសាទព្រះគោមានទំនាក់ទំនងជាមួយប្រាសាទបាយ៉ង់កោដែរឬក៏អត់សូមកុំភ្លេចតាមដានទស្សនាជាមួយយើងខ្ញុំទាំងអស់គ្នានៅសប្តាហ៍ក្រោយហើយក៏សូមអរគុណបងប្អូនទាំងអស់គ្នាសម្រាប់ការតាមដានវីដេអូនេះទាំងអស់គ្នា